SMTV នឹងដោយគុណចាស់ព្រះអង្គជាធម្មការីនឹងរៀបចំស្រេចស្រាប់ទាំងកプレសម្រាប់កណាគុណចាស់ញាតិញោមដែលចង់សិក្សាស្វែងយល់ អំពីព្រះធម៌ដែលជាពុទ្ធការបស់ព្រះសម្មាសម្ពុទ្ធឬក៏ជាមគ្គាដ៏ប្រសើរដ៏ឧត្តមដែលនាំសត្វលោកទាំងអស់ទៅកាន់អមតៈមហានិព្វានទៅកាន់ទីរំលត់ទុក្ខទៅកាន់សេចក្តីសុខបានណានឹងហើយថ្ងៃនេះផងដែរគឺថ្ងៃ5កើតខែបុស្សនឹងនបស័កឆ្នាំរកានបស័កពុទ្ធសករាជ2561ហើយតើនៅថ្ងៃទី22ខែធ្នូគ្រិស្តសករាជ2017ដោយស្ថានភាពបច្ចុប្បន្ននៃប្រទេសកម្ពុជាយើងគឺមានការធ្លាក់ចុះនៃសីតុណ្ហភាពអញ្ចឹងផ្ដាំផ្ញើទៅកណាគុណចាស់ញាតិញោមចាស់ចាស់ផងដែរនៅតាមស្រុកស្រែជនបទហ្នឹងរោភួយរោអីបានក្រាស់ក្រាស់កុំឲ្យមានបញ្ហាកើតឡើងជាពិសេសញាតិញោមដែលនៅស្រុកស្រែដែលតែងនិយមអាំងភ្លើងឆ្អើភ្លើងអីអញ្ចឹងទៅឲ្យប្រយ័ត្នប្រយែងទៅរឿងភ្លើងនឹងផងដែរព្រោះម្សិលមិញថ្ងៃនៅស្រុកខ្ញុំកាលណានោះមានស្លាប់ម្នាក់ដោយសារអាំងភ្លើងដល់ពេលត្រជាក់ពេកចូលគៀកនឹងភ្លើងជិតភ្លើងពេកទៅជាភ្លើងឆេះអាវដល់ភ្លើងឆេះអាវដោះអាវចាញ់អត់ធន់ឆេះទាំងមនុស្សក៏ស្លាប់បាត់ទៅនឹងឲ្យចូលរួមសោកស្ដាយអញ្ចឹងញាតិញោមបងប្អូនប្រុងប្រយ័ត្នមុននឹងចូលដល់ប្រធានបទនៅរាត្រីនេះដែរខ្ញុំកណ្ដាលអាភិបសំលឹករំលឹកដល់នាមសប្បុរសដែលបានចូលរួមឧបត្ថម្ភកម្មវិធីសំឡេងព្រះធម៌វត្តសពើមាសយើងតិចនឹងផ្នែកក្រុមទី1គឺក្រុមវេនថ្ងៃ6កើតមានអបាសិកាអ៊ីគឹមយូអបាសិកាហិនដារងអបាសកត្រីប៉ាវនិងសមាជិកាវេនទាំងអស់បានចូលរួមឧបត្ថម្ភវិសុទ្ធយើងគឺ30,000រៀលក្រុមវេនថ្ងៃ7កើតឧបាសិកាជុំទូចនិងសមាជិកវេនទាំងអស់ក៏បានចូលរួមឧបត្ថម្ភវិសុទ្ធយើងគឺ232,000រៀលផងដែរក្រុមវេនថ្ងៃ8កើតអញ្ចឹងបន្តបន្ទាប់វេននឹងហើយគឺឧបាសកអនចាណាតឧបាសិកាប៊ុនសារ៉ននិងសមាជិកវេនទាំងអស់20,000រៀលក្រុមវេនថ្ងៃ11កើតឧបាសិកាឈុនសារុននិងព្រមទាំងគ្រូសាឧបាសកឈឹមហុអៀនណានិងឧបាសករស់ខុនភរិយានិងកូនចៅចូលរួមគ្នានឹងព្រមទាំងអបាសិកាលឹមអ៊ីហេតនឹងហើយលោកអាចារ្យហោតុងហៈនឹងអាចារ្យវត្តយើងនឹងឯងវេនរបស់គាត់នឹងអបាសិកាពេញសារ៉ែនអបាសិកាដាណេព្រមទាំងញាតិពធទាំងអស់30,000រៀលខ្ញុំកណាត់ស្មារតីរំលឹកឈ្មោះនាមសពរោះដែលបានចូលរួមសម្រាប់វិសុខសំពើសំលេងព្រះធម៌វត្តសពើមាសប៉ុណ្ណឹងចុះដោយកុំអោយខាតពេលក្នុងការលើកឡើងនៅព្រះធម៌ដែលយើងបន្តអំពីរឿងរបស់ប្រធានបទយើងដែលដាក់ទៅរឿងអុកសេនណានិងឬក៏បុតរបស់អុកសេនបុតរបស់សេដ្ឋីឈ្មោះថាអុកសេនហ្នឹងប្រហែលជាញាតិញោមអ្នកដែលតាមដានស្ដាប់នឹងកន្លងមកបានដឹងបានស្ដាប់ខ្លះហើយពីរាត្រីកន្លងមកអញ្ចឹងរាត្រីនេះមានតែខ្ញុំកណ្ដាលស្មារតីនៅតែមួយព្រះអង្គទេដោយគុណចាស់អង្គដតីលោកមានធុរៈរវល់អញ្ចឹងទៅគឺមកអង្គឯងហើយមកអង្គឯងទៀតសតក្នុងបន្ទប់មានពីរព្រះអង្គគឺព្រះអង្គនន្ទសរិទ្ធលោកអ្នកបជាម៉ាស៊ីនថតហើយបជាកម្មវិធីផ្សេងផ្សេងតែអញ្ចឹងទៅរៀងស្ងាត់ស្ងាត់បន្តិចដែរតាកតងទៅរឿងនេះខ្ញុំកណ្ដាលអាភិបចង់សង្ខេបត្រួសត្រាយបន្តិចដោយការលើកឡើងសម្ដែងប្រវត្តិនៃរឿងអុកសេនហ្នឹងគឺពីដំបូងឡើយវាជាប់តាកតងទៅនឹងការជាប់ជំពាក់ទៅនឹងលោកធម៌ឬក៏ជាប់ជំពាក់ទៅនឹងចំណងឬក៏ជាប់ជំពាក់ទៅនឹងកាមគុណនឹងយើងសង្ខេបថាអញ្ចឹងទៅចុះ
ដោយអុកសេនសេដ្ឋីបុត្រនឹងបានឃើញនារីដែលមានសម្រស់ស្រស់ស្អាតជាកូនរបស់អ្នករបាំចេះទេតែអញ្ចឹងចេះតែឃើញភ្លាមនឹងក៏ជួបចិត្តដិតអារម្មណ៍មិនអាចដកខ្លួនបានយើងនិយាយអញ្ចឹងថាដកខ្លួនក៏បានដកអារម្មណ៍ដកការជួបជំពាក់នឹងពីនាងនឹងមិនបានហ្មងណាពេលដែលឃើញគេស្អាតអញ្ចឹងវាជាទូទៅសង្គមណាដូចតែសង្គមណាទេកាលណាគុណចាស់ញាតិញោមតែឃើញស្អាតហើយនឹងពិបាកទៅរោកលែងដកខ្លួនវិញកាលណាតែរោកលែងដកខ្លួននឹងមិនបានហើយកើតរឿងមួយទៀតជាប់ជំពាក់ហ្នឹងជាប់ជំពាក់គឺតាំងតាអ្នកនងដែលយើងជួបចិត្តទៅអ្នកដែលយើងមើលឃើញថាល្អទៅហ្នឹងគឺស្អាតហើយឡើងទៅជាអ្នកធំជាងអ្វីទាំងអស់រហូតនៅក្នុងរឿងហ្នឹងអុកសេនហ្នឹងគ្រាន់តែឃើញនាងដែលជាធីតារបស់អ្នករាំរបាំអ្នកលេងរបាំលេងសៀកហ្នឹងក៏មិនអាចដកខ្លួនបានប្រកាសដាច់អហង្ការថាបើសិនណាមិនបានកូនស្រីអ្នករបាំនឹងមកធ្វើជាភរិយាទេខ្លួននឹងមិនអាចរស់បានទេនឹងមិនអាចរស់បានទេកន្លែងហ្នឹងឃើញច្រើននៅស្រុកខ្មែរយើងជាប្រសិទ្ធតាមបណ្ដាញសង្គម Facebook ហ្នឹងគឺថាឲ្យតែថាស្រឡាញ់អ្នកណាហើយទាំងបរោះក៏មានទាំងនារីក៏មានអាងអីអាងតែបរោះនឹងសំខាន់ជាងគេជាងឯងទាំងអស់ហើយអាងអីអាងតែនារីម្នាក់នឹងសំខាន់ជាងគេជាងឯងឲ្យទាំងអស់ដល់ពេលតែបរោះនារីនឹងសំខាន់ជាងអ្នកដតៃហើយឪពុកម្ដាយរបស់ខ្លួនដែលខំបង្កើតមកហ្នឹងអស់ឈាមទាំងធ្លុកហើយអស់ពេលវេលាទាំងខែទាំងឆ្នាំដើម្បីពោពោះផងដើម្បីចិញ្ចឹមបីបាច់ថែរក្សាផងតរមតែមកដល់អាយុ10ឆ្នាំឬទៅ17ឆ្នាំដែលចេះរស់ដោយខ្លួនឯងហ្នឹងគឺទៅជាមនុស្សអស់តម្លៃភ្លាមណាពេលហ្នឹងឃើញណាហ្នឹងដោយសារតែរូបសម្ផស្សដោយសារតែការជួបជំពាក់ទៅនឹងចំណងអញ្ចឹងកម្មវិធីសំឡេងព្រះធម៌វត្តសំពៅមាសលើកឡើងអញ្ចឹងមិនមានន័យចង់បញ្ជាក់ទៅដល់ញាតិញោមថាកុំតែស្រឡាញ់គ្នាអីនោះក៏អត់ទេអត់មានមានន័យថាអញ្ចឹងទេគ្រាន់តែចង់ថាធម្មតាមនុស្សសត្វទាំងអស់វាកើតមកក្នុងលោកនឹងវាមានគូដល់ពេលមានគូអញ្ចឹងការទៅរកគ្នានឹងឲ្យមានភាពជាចាស់ទុំខ្ញុំកណ្ដាលភាពថាអញ្ចឹងទៅចុះភាពជាចាស់ទុំញាតិញោមពិចារណាកន្លែងនឹងតិចភាពជាចាស់ទុំយ៉ាងម៉េចបើយើងគិតអំពីរបៀបរបបនៃការជួបជំពាក់នឹងវាក្រៃពេកដល់ពេលឃើញរូបសម្ផស្សរូបសម្បត្តិបរោះណាម្នាក់ស្អាតនារីណាម្នាក់ស្អាតនឹងធ្វើឲ្យចិត្តយើងដែលធ្លាប់មានចំពោះអ្នកដតីធ្លាប់មានចំពោះអ្នកមានគុណដែលឪពុកម្ដាយជាដើមនឹងវាកាត់បន្ថយពីឪពុកម្ដាយអស់ទៅបាក់លឹះលប់ទៅលើបរោះឬនារីនឹងដល់អញ្ចឹងចិត្តយើងវានៅខ្ចីវាខ្វះភាពជាចាស់ទុំទៅ 100% ផ្គាល់ឲ្យគេតែម្ដង 100% ហ្នឹងគឺផ្គាល់ឲ្យគេដាច់មានតែបរោះម្នាក់នឹងទេដែលល្អជាងគេនៅក្នុងលោកនឹងទៅហើយមានតែនារីម្នាក់នឹងទេដែលល្អជាងគេនៅក្នុងលោកអញ្ចឹងឃើញបាត់ឪពុកម្ដាយខ្លួនឯងទៅណាសូនអញ្ចឹងទៅជាតម្លៃរបស់ឪពុកម្ដាយដែលខំពោពោះបៃបាច់ថែរសារាប់ឆ្នាំយើងថារាប់ឆ្នាំនៅគ្រាន់តែពោពោះដែលមិនទាន់ចាញ់មកឃើញពលឺថ្ងៃគឺប្រមាណ9ខែ10ថ្ងៃណានោះហើយពេលនោះការងារទាំងឡាយដែលធ្លាប់ធ្វើម្ដាយណាដែលធ្លាប់ឆើតឆាយលយឆាយអីហ្នឹងទម្លាក់ចោលអស់ដោយសារតែអាកលែងហ្នឹងតាហើយដល់ងាកទៅឪពុកវិញណោះឪពុកយើងដែលកូនដែលយើងមិនទាន់បានឃើញពលឺថ្ងៃហ្នឹងងាកទៅឪពុកឯនោះគឺថាការងារបន្ថែមការងារខ្លួនឯងផងពេលនោះបន្ថែមទៅលើការងាររបស់ភរិយាការងារម្ដាយព្រោះអីម្ដាយត្រូវថ្នមថែរក្សាសុខភាពសម្រាប់កូនខ្លះខ្លាចកូនហ្នឹងមានបញ្ហាមិនសូវស្រួលអីចឹងទៅដល់ពេលអញ្ចឹងត្រូវបន្ថែមអាការងារខ្លួនឯងហ្នឹងអលឹះលប់ទៅលើការងារ
ដែលខ្លួនមានជាប្រក់ក្តីចឹងទៅតែបើទោះថាអីនៅពេលដែលយើងស្រាប់តែមានតន្ទិចមកមានតន្ទិចនឹងចង់និយាយថាមានបរោះណាឬកលីណាចូលមកក្នុងដួងចិត្តភ្លឹមទៅជាការដែលខំចិញ្ចឹមថាសាបែកបែកកន្លងមកនោះវាអស់រលីងទៅអស់រលីងទៅញាតិញោមកលែងនឹងខ្ញុំកណ្ដាអាភិបចង់បញ្ជាក់ពាក្យមិញតិចពាក្យថាបែកបែកនឹងដោយសារនិយាយពាក្យនឹងហើយក្រែងញាតិញោមខ្លះអត់បានដឹងពាក្យនឹងដែរពាក្យភាសាខ្មែរយើងពាក្យគេហៅថាបែកបែកបៃបមអីចឹងទៅជាទូទៅពាក្យនឹងគេប្រើក្នុងនៃកលាស់កាត់គេហៅថាកលាស់កាត់វាមានពាក្យគោលហើយនឹងពាក្យបរវាអញ្ចឹងញាតិញោមត្រូវកត់សង្កល់បើសិនណាយើងនិយាយពាក្យថាបៃបាច់ហើយនឹងបៃបមពាក្យនឹងគេប្រើសម្រាប់តែក្មេងៗទេតែក្មេងៗទេញាតិញោមអាចទៅមើលក្នុងសភៅវគ្គសាស្ត្រហ្នឹងក៏បានដែរនិពន្ធដោយខ្សែស្រឡាយព្រះជាហ្នឹងសប្ដងៃហ្នឹងអត់ចាំទេប៉ុន្តែគ្រាន់ថាក្នុងសភៅហ្នឹងគឺគេបញ្ជាក់អំពីពាក្យគោលហើយបៃបាច់នឹងមានន័យថាម៉េចបៃបមគេប្រើសម្រាប់ក្មេងអញ្ចឹងអញ្ចឹងខំបៃបាច់បៃបមកូនមកពីតូចតូចតូចរហូតដល់ធំពេញវ័យចេះស្រឡាញ់គ្នាទៅវិញទៅមកបែរជាអស់តម្លៃត្រឹមហ្នឹងទៅក្នុងឃើញណាដល់កន្លែងហ្នឹងដែរខ្ញុំកណ្ដាលអាភិបបញ្ជាក់មុនមិញថាអត់មានភាពជាចាស់ទុំភាពជាចាស់ទុំកន្លែងហ្នឹងចង់បញ្ជាក់អញ្ចេះហើយញាតិញោមអាចស្ដាប់ទៅក៏ពិចារណាបានផងដែរប្រភេទនៃសេចក្តីស្រឡាញ់ដែលយើងតែងកត់សម្គាល់ឃើញនៅក្នុងសង្គមទឹកភ្នែករបស់បរិសឬនារីភាគច្រើនកើតចាញ់មកពីភាពដែលមិនចាស់ទុំនឹងឯងភាពឃើញភ្លាមស្រឡាញ់ភ្លេតឲ្យទុកភ្លាមនឹងដែរកើតទុកមានផលលំបាកភ្លាមភ្លាមនឹងដែរប៉ុន្តែបើសិនណាញាតិញោមបងប្អូនយុវជនយុវនារីហ្នឹងដែលមានភាពចាស់ទុំបន្តិចគ្រាន់តែឃើញឧទាហរណ៍ថាយើងស្រឡាញ់យើងឃើញបរិសម្នាក់ហ្នឹងយើងស្រឡាញ់មែនយើងចាត់ទុកថាបានស្ដាប់កម្មវិធីសំឡេងប្រធមវត្តសពៅមាសទៅចោះហើយលឺថាងក៏ពេលស្រឡាញ់កំលៀតពេលរក្សាសិក្សាពីចិត្តគ្នាអាកន្លែងហ្នឹងអាចជាកត្តាមួយផងដែរដែលចាស់ចាស់យើងចំនួនមុនឲ្យមានការសិក្សាគ្នាទៅវិញទៅមករវាងកូនកន្លោះកូនក្រមុំរហូត2 3ឆ្នាំណារហូត2 3ឆ្នាំឲ្យសិក្សាចិត្តគ្នាឲ្យយល់កន្លែងហ្នឹងអញ្ចឹងខ្ញុំកណ្ដាលធម្មភាពបច្ចៈកន្លែងហ្នឹងសម្រាប់រឿងហ្នឹងមាន2ប្រភេទគេហៅថាស្នេហាបែបអន្ទះបាញ់ទេបបែបជ្រើបជ្រើមជ្រួលហ្នឹងអាឃើញភ្លាមស្លែងភ្លេតហ្នឹងសម័យឥឡូវហ្នឹងសបូរអញ្ចឹងតែឃើញភ្លាមស្លែងភ្លេតឲ្យអត់យូរទេអត់យូរទេគឺប្រកាសជាងាយនឹងបែកបាក់គ្នានៅតាមស្រុកស្រែនៅតាមសង្គមពួកយើងគេនិយាយភាសាមួយផងដែរគេថារបស់ទាំងឡាយណាដែលបានមកដោយងាយរបស់ទាំងឡាយនោះក៏បាត់ទៅវិញរហ័សដែររហូតដល់មានចាស់ទុំដែលខ្ញុំកណ្ណាអាភិបធ្លាប់ស្ដាប់ពួកគាត់មកគាត់និយាយពីទ្រពសម្បត្តិដែលបានមកដោយសារលបែងដោយសារអីនឹងទោះបីបានទ្រពសម្បត្តិមកច្រើនប៉ុណ្ណាក៏ដោយប៉ុន្តែទ្រព្យសម្បត្តិនឹងគឺផុយមែនទែនផុយក្នុងការចាយវាយក្នុងការរលត់រលាយទៅវិញអញ្ចឹងទៅដោយសារអីរបស់វាមកងាយពេករបស់មកងាយពេកទន្ទឹមនឹងនឹងក៏យើងអាចគិតទៅដល់រឿងមាញ់ដែររឿងបរោះរឿងនារីដែលបើថាបានមកដោយងាយណាដែលថាបានមកដោយងាយនឹងវាអាចនឹងបាត់ទៅវិញដោយងាយអញ្ចឹងហើយការឈឺចាប់នឹងក៏ខ្លាំងដែរប៉ុន្តែអាឈឺចាប់នឹងមិនយូរទេអ្នកស្រីរស់ស្រីវិធាគាត់ច្រៀងអបតដោយភ្លើងចំបើងណាឆាប់ឆេះឆាប់រលួតវាអាចអញ្ចឹងដែរប៉ុន្តែអាពេលដែលឆេះមកឈុលនឹងពលួតវាអត់បានអាពលួតមិនបាននឹងឯងដែលបង្កើតទៅជាមិនអាចរស់បាន I cannot live without you អញ្ចឹងទៅណាភាសាអង់គ្លេសគេនិយាយពាក្យអញ្ចឹងថាខ្ញុំមិនអាចរស់ដោយគ្មានអ្នកបានទេហ្នឹងបើសិនណានារីគេនិយាយគេថាអូនមិនអាចរស់ដោយអត់បងបានទេជាតិនេះបងគឺសំខាន់ជាងអ្វីអ្វីទាំងអស់ដល់ពេលខាងបរោះក៏គេនិយាយបន្ទុយពីគ្នានឹងដែរបងក៏មិនអាចរស់ដោយអត់អូនបានដែរក្នុងជាតិនេះប្រអូននឹងសំខាន់ជាងអ្វីអ្វីទាំងអស់ជាកែវភ្នែកជាពេជ្រចរណៃសម្រាប់បងសម្រាប់អូនអីចឹងទៅដល់ងាកមកមើលសេដ្ឋីបុតអ្នកអុកសេននេះវិញដូចគ្នាព្រោះតែឃើញនារីដែលជាកូនរបស់ស្រីរបស់អ្នករបាំរួមឲ្យលោតផ្លោះដាំដងចុះឡើងចុះឡើងអញ្ចឹងទៅ
គ្រាន់តែមើលពីចម្ងាយទៅមើលពីលើក្រេខ្លួនឯងហ្នឹងមិនបានទៅជួបទៅជិតណិបណិតឬឆ្លើយឆ្លងមួយម៉ាត់ពីរផងណាបដិញ្ញាចិត្តភ្លាមអាហ្នឹងគេហៅថាស្នេហាអន្តះបាញ់ហើយភាសាយើងបច្ចុប្បន្នណាក៏តាំងចិត្តថាបើសិនមិនបាននាងគឺមិនអាចរស់បានទេមិនអាចរស់បានទេឪពុកម្ដាយនេះដោយខ្លួនជាត្រកូលកដំពីជាត្រកូលសេដ្ឋីត្រកូលដែលស្ដុកស្ដំគ្រាន់អញ្ចឹងទៅគិតថាចាំរោនារីណាមួយដែលមានឋានៈប្រហែលគ្នាអញ្ចឹងទៅដែលអាចថាមកសំរម្យជាមួយនឹងតកូលយើងអីចឹងទៅឧទាហរណ៍អញ្ចឹងណាប៉ុន្តែនោះវាមិនព្រមអុកសេនឹងអត់ព្រមទេបើមិនបាននាងដឹងថាសម្លាប់ខ្លួននឹងមកទោះបីមិនសម្លាប់ខ្លួនដោយប្រការណាក៏សុខចិត្តអត់បាយអត់បាយអស់7ថ្ងៃហើយមើលទៅរស់មិនយូរទេនឹងដោយសារអីដោយសាររូបសម្បត្តិដែលតាកជាប់នឹងភ្នែកនៅចក្ខុរបស់អុកសេនឹងមើលទៅថាស្អាតលើសលប់បិទនោះអ្វីទាំងអស់របៀបស្នេហាទេបាញ់ចឹងកាលណាគុណចាស់ញាតិញោមកន្លែងហ្នឹងដែលថាញោមក្មេងយុវជនយុវតីដែលបានស្ដាប់ហើយពិចារណាកន្លែងហ្នឹងងាកទៅទី2គេអត់ហៅស្នេហាទេបាញ់ទេស្នេហាបែបការស្វែងយល់ចិត្តគ្នាភាសាអង់គ្លេសកន្លែងនេះគេហៅ understanding love ហ្នឹងហើយចេះតិចក៏បានដែរសម័យឥឡូវហ្នឹងហើយទី1 passioning love passioning passion ហ្នឹងតណ្ហាភាសាខ្មែរមានផ្លែមួយយ៉ាងហ្នឹងផ្លែគេប្រែអញ្ចឹងផ្លែផ្លែតណ្ហាថាបានប៉ុន្តែភាសាបរិងហៅ passion អង់គ្លេស passion ហ្នឹងហើយហើយដល់ពេលទៅប្រើជួបជាមួយនឹងរបៀបរបបនៃការស្រឡាញ់គេចូលពាក្យ love ហ្នឹងមក passioning love អញ្ចឹងតើទី2 understanding love ដែលខ្ញុំកាត់ណាស់ស្មារតីថាកំលៀតពេលវេលាប្រើពេលវេលាវិញញាតិញោមទាំងអស់គ្នាប្រើពេលវេលាណានៅពេលដែលប្រើពេលវេលាកន្លែងហ្នឹងសំខាន់មែនទេសំខាន់ហ្មងណាទីស្ដាប់ទៅដូចអស្ចារ្យដែលថាសំខាន់ណាពេលវេលាភាសាខ្មែរយើងគេថាពេលវេលាជាមាសប្រាក់ប៉ុន្តែពេលវេលាសំខាន់ជាងមាសប្រាក់ឆ្ងាយណាស់មាសប្រាក់បាត់បង់ទៅរកមកវិញបានណាតែពេលវេលារកអត់បានទេខ្ញុំកណ្ណាអាត្មាភិបជាកន្លែងនេះថាពេលវេលាបញ្ជាអំពីការពិតមានតែពេលវេលាទេដែលអាចបញ្ជាអំពីការពិតបានអញ្ចឹងសូមឲ្យអ្នកទាំងអស់គ្នាដែលជួបរឿងជួបបញ្ហាដូចអុកសេននៅក្នុងរឿងដែលយើងកំពុងតែលើកឡើងនេះគឺយកពេលវេលាប្រើដើម្បីបញ្ជាអំពីការពិតវិញអ្នកណាចង់កុហកចង់បោកប្រាស់យើងក៏ដោយអ្នកណាចង់និយាយពាក្យពិតពាក្យស្មោះត្រង់នឹងយើងក៏ដោយពេលមួយពេលវេលានឹងបញ្ជាអំពីការពិតរំដល់អ្នកនោះបានជាដាច់ខាតគឺពេលវេលាបញ្ជាឲ្យឃើញហ្មងណាខ្ញុំកាលណាអាត្មាភាពមានមិត្តភក្តិខ្លះថាជាអ្នកយល់ចិត្តយល់ថ្លើមទៅចោះរឿងខ្លះជាគ្រួសាររបស់គាត់ឧស្សាហ៍និយាយប្រាប់ទាំងប្រុសទាំងស្រីទាំងប្រុសទាំងស្រីនៅពេលដែលគាត់មិនត្រូវរើគ្នាក្នុងគ្រួសារគាត់ចាប់ដើមរោគយើងទៅជួយដោះស្រាយនៅបញ្ហាហ្នឹងញាតិញោមខ្លះគាត់ឆ្ងល់ដែរតាថាជាលោកបួសតាំងពីតូចអង្គខ្លះហើយបួសតាំងក្នុងពុទ្ធសាសនាសោះអីគូសុបោបទពិសោធន៍និយាយរឿងស្នេហាមែនញាតិញោមខ្លះគាត់ឆ្ងល់អញ្ចឹងតាមពិតញាតិញោមគ្រាន់តែស្ដាប់រឿងអុកសេនហ្នឹងណាក៏ញាតិញោមអាចស្វែងយល់បាននេះដូចគេថាធម្មបទយើងដែលយើងកំពុងបរិយាយនៅរឿងទី6គឺរឿងបុត្រសេដ្ឋីឈ្មោះអុកសេនអុកសេនហ្នឹងឃើញរឿងហ្នឹងគឺបានផ្ដល់នៅមេរៀនសម្រាប់កណាគុណចាស់ដែលជាអ្នកសិក្សាតាមធម៌វិន័យគឺអាចស្វែងយល់ពីនឹងបាននៅពេលដែលគេមានបញ្ហាគេតែងតែមកប្រាប់អ្នកដែលថាយល់ចិត្តយល់ថ្លើមគេមិនលាក់បាំងដល់យើងអាចជួយខ្លះដល់នៅបំណោះស្រាយដល់គេអញ្ចឹងគេប្រាប់ហើយចង់រៀងសួរថាចុះហេតុអីបានការដែលរៀបការជាមួយគ្នាហ្នឹងការដែលការជាមួយគ្នាព្រមស្រឡាញ់គ្នាអ្នកខ្លះប្រាប់អ្នកខ្លះផ្ដើមពីសេចក្តីស្រឡាញ់មែនអ្នកខ្លះផ្ដើមពីសេចក្តីស្រឡាញ់តែម្ខាងអ្នកខ្លះផ្ដើមពីសេចក្តីស្រឡាញ់នឹងពីរអ្នកខ្លះផ្ដើមអំពីការជួយហ្នឹងដល់អញ្ចឹងកន្លែងហ្នឹងឯងដែលខ្ញុំកណ្ណានស្មារតីថាពេលវេលានឹងបង្ហាញការពិតដល់អ្នកទាំងអស់គ្នាគ្រប់រូបគឺពេលវេលាបង្ហាញពីការពិតស្អីទៅដែលផ្ដើមពីការស្រឡាញ់ទាំងសងខាងទាំងគូអញ្ចឹងបើការផ្ដើមពីការស្រឡាញ់ទាំងគូមែនណាមិនយូរទេរស់នៅតែ2-3ឆ្នាំទៅមុខអ្នកនឹងឃើញពេលវេលានៃការសេចក្តីស្រឡាញ់របស់អ្នកចូលរួមគ្នាចូលងាំភាសាខ្មែរយើងតាមស្រុកស្រែអ្នកធ្វើតេស្តធ្វើស្អីទៅដាក់ចូលគ្នាថាចូលងាំចូលក្លឹបហ្មងណាដាក់ចូលក្លឹប
អត់មានបញ្ហានឹងគ្នាទេរស់នៅរហូតដល់ថ្ងៃស្លាប់នឹងថាអញ្ចឹងរស់នៅរហូតដល់ថ្ងៃស្លាប់មិនឃើញដែរបាច់ចាំបាច់ទៅនិយាយថាបងស្រឡាញ់អូនអូនស្រឡាញ់បងនៅក្នុងលោកនេះមានតែអូននៅក្នុងលោកនោះមានតែបងអត់បាច់និយាយភាសាអញ្ចឹងហ្មងណាពេលវេលាចូលទៅរកគ្នាអញ្ចឹងហ្មងក្នុងមួយទៅអឺស្រឡាញ់មកខាងនឹងអត់ស្រឡាញ់មកខាងមិនយូរទេតបបីតែឧទាហរណ៍ថានារីស្រឡាញ់បរោះនឹងចង់បរោះនឹងអត់បានស្រឡាញ់ទេតែបរោះនឹងបើមានគំនិតមានចិត្តតខូចបន្តិចទេឧទាហរណ៍ចង់អត់ខូចទេប៉ុន្តែនាងចេះតែមកអញ្ចឹងនឹកឃើញសម្លឹងរបស់នេះរបស់នោះទៅលើនាងបន្តិចថ្ងៃដែលចាប់ដៃគ្នាបានរស់នៅជាមួយគ្នាតែមួយរយៈទៅណាមួយរយៈទៅមិនយូរឆ្នាំទេពេលលៀននឹងបង្ហាញពីការពិតភ្លាមហ្នឹងបង្ហាញពីការពិតភ្លាមហ្នឹងបង្ហាញអំពីភាពរកម្មរកុសនៅក្នុងការរស់នៅជាមួយគ្នាជាដៃគូដល់អញ្ចឹងទៅឃើញអត់ត្រូវគ្នាចាប់ដើមបង្ហាញនារីស្រឡាញ់តែមួយខាងនារីនឹងដឹងពីស្រឡាញ់រហូតពេលខ្លះស្រឡាញ់ពេកលះបង់អ្វីគ្រប់បែបយ៉ាងដើម្បីមនុស្សដែលខ្លួនស្រឡាញ់ព្រមទាំងប្តីខ្លួនឯងទៅមានស្រីក៏អូខេទៅទៀតដោយសារតែស្រឡាញ់មួយខាងប៉ុន្តែនេះអូខេនឹងមិនមែនអូខេដោយវិសុទ្ធចិត្តទេបើសិនណែអ្នកចេះថ្លឹងចិត្តគេថ្លឹងចិត្តឯងណាគ្នាបៀមទុកបៀមការឈឺចាប់ដោយសារអីទៅខ្លួនបានស្រឡាញ់រឿងនឹងហើយនឹងមួយទៅមួយទៀតនឹងពីរណាយើងពីរហើយមួយស្រឡាញ់ដោយគ្នាឯងពីរស្រឡាញ់មួយមានស្រឡាញ់មួយទី2ដោយសារការជួយដោយសារការជួយអត់បានស្រឡាញ់ដែរទេនឹងដោយសារបទពិសោធន៍ដែលគេធ្លាប់និយាយប្រាប់ខ្ញុំកាលណាអាភិមអញ្ចឹងក៏លើកយកមកបន្ថែមទៅលើរឿងយើងនឹងតិចតើដោយសារការជួយគ្នាទៅវិញទៅមកអញ្ចឹងទៅជួនកាលគេជួយតិចបន្តិចទេឧទាហរណ៍ថាយើងកើតខ្យល់គោទៅអត់មានរឿងអីទៅដល់លេងប៉ុនភូមិឧទាហរណ៍ណាទៅលេងប៉ុនភូមិទៅលេងប៉ុនភូមិទៅរួមអាបាត់អីគេអាបាត់ប៉ុនភូមិណារួមយូរយូរទៅវាអស់ខ្យល់វាសោះខ្យល់ទៅវាបកាច់បកែនកើតខ្យល់គោទៅដល់ម្នាក់នារីនឹងឃើញរឿងខ្យល់គោក៏មានចិត្តបន្តិចអាណិតក៏ទៅជួយកោះខ្យល់ឧទាហរណ៍អញ្ចឹងថាណាដែលជឿចិត្តអារឿងកោះខ្យល់បន្តិចមានតែបានស្រឡាញ់អីក៏សម្រេចចិត្តថាទៅយកគ្នាទៅដល់ពេលថ្ងៃក្រោយរស់នៅមិនត្រូវគ្នាវាកើតជាបញ្ហានឹងមកកើតបញ្ហានឹងមកអញ្ចឹងវាអត់មានអាពាក្យថា understanding love នឹងទេអត់មានអាការស្រឡាញ់ការយល់ចិត្តទេទោះបីក្នុងករណីទាំងអស់នឹងក៏ដោយករណីណាមួយក៏ដោយទាំង3ករណីហ្នឹងណាបើសិនណាអ្នកទាំងអស់គ្នាបន្ធូរអារម្មណ៍បន្ធូរចិត្តបន្ធូរអារម្មណ៍បន្ធូរចិត្តណាថាចាប់ពីពេលនឹងទៅពេលដែលយើងចងចំណងចូលគ្នាគេហៅថាកិច្ចសន្យាចុះអេតាសវិលអីចឹងណាចងចំណងចូលគ្នាហើយបដិបដួលអារម្មណ៍ទៅបដិបដួលចិត្តទៅបានន័យថាសម្របទៅរកគ្នាសាងខាងតិចទៅតិចមកតិចទៅតិចមកពេលនោះវាកើតទៅជាចំណងមួយគេ understanding ដែលស្អិតល្មួតខុសបន្តិចត្រូវបន្តិចសេរីរកគ្នាទៅវិញទៅមកខ្ញុំអោយវាមានបញ្ហាព្រោះអីជីវិតរបស់មនុស្សម្នាក់ម្នាក់គ្មានណាមាន30ឆ្នាំ4ដង5ដងទេអញ្ចឹងយើងនិយាយថាមួយម៉ាត់ដាក់ជាសំណួរថាតើមាន30ឆ្នាំប្រមាណដងវាអត់ប្រមាណដងទេអញ្ចឹងចាំបាច់បង្កើតឲ្យជាបញ្ហាច្រើនធ្វើអីនៅក្នុងចូលសាច់រឿងយើងតិចឈប់ជួរឿងខាងក្រៅហ្នឹងអូកសេនដូចគ្នានៅពេលដែលពុកម្ដាយអស់ចិត្តអស់អង្គើយល្វើយចង់ក្នុងការអង្វរកកូនហ្នឹងដល់ថ្នាក់អង្វរកណានឹងឪពុកម្ដាយសោះធ្លាប់តែចិញ្ចឹមបីបាច់ថែរក្សាឥឡូវដល់ថ្នាក់អង្វរកូនមិនចង់ឲ្យកូនបានជាមួយនឹងមនុស្សអញ្ចឹងក៏នឹងធ្វើម៉េចទៅនិយាយជាមួយឪពុកបនធីតាឪពុកបនអ្នកស្រីខាងរបាំហ្នឹងទៅឲ្យជាលុយពន់កហាប់កណៈទៅដើម្បីយកកូននឹងមកនៅជាមួយតែខាងនោះក៏អត់ព្រមទៀតនឹងសាច់រឿងណាបញ្ចូលបន្តិចទៅញាតិញោមងាយយល់ទេត្រួសត្រាយហ្នឹងគេមិនព្រមទេគេថាលុយយកបានប៉ុន្តែកូនគេមិនអោយនេះអញ្ចឹងទៅប៉ុន្តែអញ្ចេះបើសិនណាអ្នកឯងឲ្យកូនមកនៅជាមួយខ្ញុំវិញវាបានព្រោះអីអ្នករបាំអ្នកសិល្បៈអ្នកប៉ាហ៊ីហ្នឹងពេលដែលធ្វើដំណើរទៅណាត្រូវខ្វះអ្នកសម្ដែងអញ្ចឹងបើឲ្យកូនទៅនៅជាមួយសេដ្ឋីហ្នឹងវាបាត់សមាជិកអ្នកសម្ដែងនឹងមួយទៅអញ្ចឹងក៏និយាយចុះនិយាយឡើងសុខចិត្តណាយតែស្រឡាញ់ទៅតាមគេហើយមានចេះស្អីគេកូនណាខ្ញុំកូនបនសេតថៃកូនបនសេតថៃហ្នឹងគឺគ្មានតបានចេះដឹងយល់ដឹងស្អីចំពោះរឿងនឹងច្រើនទេដល់អញ្ចឹងទៅមានតែដើរធ្វើការណាដែលគេការងារដែលស្រួលធ្វើឧទាហរណ៍ដោយចំណៃសេះលើករបស់របរលើកឆាករោងហ្នឹងជួយបញ្ជូនដាក់រទេះដាក់អីបញ្ជូនអីអញ្ចឹងទៅ
mơ thè xa cô anh chẳng tao coi mò có miền côn có mơ côn tao chuyện thè xa mơ côn po côn khác tao đó về du du tao cái chuyện đưa đó phe xa mình đâu khác điềm đam thường tới tôi bay mình thay chom nè ở thò kì gì để khi ông cả nè mà biết thè đây mò bị phật sự vận u tình nuôi tới bộ buồn thè bẹ cỏ sky mò hơi ở thò anh chẳng nè đó bên chân tới bật đây nè phật về nói chung với nó ở miền sky ở thò anh chẳng tới miền là thà ôi anh này vô từ cực chẳng tới đó u tới anh tập phật bộ buồn chia anh sợ sky chẳng chấp bữa nay tới chụp phật mà tới còn ôi kì chia sky tiệt ở thò anh chẳng cho mười ngày coi bàn bẹ chia dương linh phật nắng chọc lên chế lên ngày lên chế tới chọc phải ở thòi chẳng đặc biệt cái riêng đưa đong chế bắt chùm riêng chùm nuôn nó phê côn chẳng tới xua đặc biệt cái đi đong điềm đàm phê xua tha niên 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 chế nâng trong thao nát cái nữa thao nát thao lụp ở đây ấy nó ngày đặc biệt chẳng thà mình chế phượng ấy tới côn sẽ thay từng mù nữa chế ta mờ côn chế ta oi chùm này say oi ấy chẳng tới đó chẳng tới ban có tăng chất riêng riêng xe lập bạc nâng á riêng pa hí riêng lập bàm nâng cái này nâng trong cả nà thamà phép trong tiền tí xâm rạp về chìa bà ruột dương sổ khmer ôi ban đăng cái này lập bàm xe lập bạc dương á nơi trình chiêng kháng chương nơi trình chiêng kháng chương phần này kháng lạch nơi sát bà giòn nhận nhóm về đợt tờ chẳng tới trong cả nà thamà phép chạy để chơi yên bây giờ tam sum cam sai về thua anh chẳng phiền nhận nhôm tấu của ban vô đăng chỉ là bỏ mẹ cái này nâng đà miền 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 ca sẩm đen hi sẩm đen xịn nấu tin nó và dừng không thay nhận nhôm phải chờ đón và ban đáp hơi nâng tờ rộ cái này nữa khơi tới đáp cam thì sẩm lên về thua vượt sẩm bầu mía lựa là ngầm pi xe lập bạ lập bám mẹ dương để tới anh chẳng tàu lên xin riếp có chuyện cho tàu mơn tịch tờ sát bây giòn chiêng chân chiêng kháng chướng này kháng lạnh chân chiêng hàng chương phụ này hàng lạnh chân chiêng nâng rư gặp sát nâng co sang nơi trong sát tập vụt thì đọc bì nơi cho nam một bốn mở rối bẹt sập bầy nằm một bốn rồi bẹt sập bầy cứ chạp đầm co sang ấy chân tớ bề nước chân nhôm tầm mơ nó nông miên xa lập bạc đôi đôi riêng riêng rương nâng ạ bỏ rương nâng tiếng này ri đại chia phía đại chia bỏ ụ cà sên đại môn nâng ca nâng cư niên trên nệ lần tàu lừa tì của bùa đầm bay sầm đen thua á sầm đen thua đầm bay là sầm đen là bám lột plot đầm đường cho lớn á đặc biệt ông xe nâng chạy luôn anh tới còn lăng tàu lơ chờ đại đạ của pua bảo man mệt ấy chẳng tàu của pua mình tên chẳng chăm lột cho lăng tàu lập cho tàu lập lăng anh chẳng đầm bay ơi nẹt sầu nẹt phum để kì mò mờ nâng kì bình trận kì cuộc bật tay tesla chẳng tàu đặc biệt nhận nhôm tàu đó trình chiêng này sát bài giòn nâng có khơi như một trận chiến để trong cả năm hòa hiệp và diệm anh khang chương hay khang lạnh đó khơi miên bỏ ra mình nhé để ngã hay vô trường đó thiệt con ở tay đã con ở tay từng mù lắm thiệt thiệt bầm vờ hay bỏ ra mình nhé tiết miên miên ở đáy căn trâu mình sang khang chế mình tôm lư của ba phong lư sma phong hay miên ca sầm đen cho nó nấu tin nổ của con thay nhận nhôm dương để đầm sau ban sẽ xa cái lấy nữa chập ở rom thay rồi bóc mẹ dương miên đầm lấy á nó về để dương chập đầm sẽ xa xoay nhuôi về đường đường tới nhôm đừng che oi đầm lấy đôi nhôm oi đầm lấy cả na cun cha đầm lấy bờ song đầm lấy put sa sna ấy nhôm hết đây bạn oi đầm lấy tổ cát đôi xa tay nhận nhôm ban xoay nhuôi âm pi đầm lấy ở vá đã bóc bờ sama sam put bờ thua để miên chấm nuôn trầm bay mơn buồn buồn bờ thua mà khăn nâng thật đã tâu mùi khăn mùi thua mà khăn mùi thua mà khăn tâu cứ chùm rung ôi bộ sát tiền lai đẹp để thập bạc cặp mục rư gọt đôi dù ở vầy mà cụm nâng ban phlư ban trao bởi lư thang ngay chẳng đó ban trao bởi lư thang ngay đó chê thờ nuông ôi bộ mình sát tiền lai nâng rộng đó nó ở ca chuộp chùm bia rộng đó nó tục tụ bay mình rộng đó rùi phliêm phliêm tê về vật khơi trời tích tích ác cây chanh tích tự tam ca sần xong nâu bạn thì say bọn sát tiền lai nông ảnh đập pin chẳng tới nhận nhôm có ở tầm lai put sa sna đôi khi nè nghĩa tư rồi bỏ dương đập pin nhận nhôm bàn mơ bàn đắng na bàn mơ bàn đắng nhận nhôm ở tầm lai nhọc thế nhai nha na trong cả năm mà phê đôi xa thuộc nào tập bon nâng du pê kha thay lịch chẳng tới bật thay lịch bật chẳng đâu mơ đôi thàn đâu nào thay tỉnh tích na đạp sạt và sạt tổ cho sạt chơi chơi nào tập bon nâng nhôm hành quy sầm lăng mơ xa sầm lăng mơ prom mục buồn
ឲ្យចេះតែសំជឹងគិតណាសំជឹងគិតហេតុអីបានបព្វបរោះយើងជាពិសេសវរៈមហាក្សត្រប្របាទជ័យវរ្ម័នទី7ជាអ្នកកសាងប្រាសាទបាយ័នហើយឧទ្ទិសទៅកាន់ពុទ្ធសាសនាទៀតហើយអានឹងភាសាអង់គ្លេសថា combine combine នឹងភាសាខ្មែរយើងតបាញ់ដែរតបាញ់ចូលគ្នាបញ្ចូលគ្នារវាងប្រមាញ់សាសនាកន្លែងហ្នឹងមិនចង់ឲ្យឃើញយើងឆ្លោះទាស់ទែងបែកបាក់គ្នាអីហ្នឹងយកសាសនាទៅបញ្ចូលគ្នាកន្លែងហ្នឹងហើយដាក់ពុទ្ធសាសនាជាដួងពលឹងជាបេះដូងនៅខាងក្នុងពេលដែលសម្លឹងមើលថាហេតុអីបានធ្វើជាព្រំមុខ4នៅគ្រប់តំបន់គ្រប់ទិសអញ្ចឹងគ្រាន់តែព្រំមុខ4មានរហូតដល់ទៅ52ខ្ញុំពិចារណាមើលកំពូលប្រាសាទបាយ័ន49អូប្រហែលជាថាខុស54ណា54កំពូលប្រាសាទបាយ័ន49គ្រាន់តែកំពូលក្នុងប្រាសាទហ្នឹងណាក្នុងគេថាថាបច្ចិតនៃទីក្រុងឌួងបេះដូងនៃទីក្រុងព្រោះថ្លឹងថ្លែងអំពីខ្លងទ្វារមួយទៅខ្លងទ្វារមួយមកដល់ប្រាសាទគឺ1គីឡូកាឡាវិចិត្រករដែលជាអ្នកគូប្លង់គូច្បាស់ណាស់ញោមគិតមើលថាបើយើងញាតញោមឲ្យស្វែងយល់អញ្ចឹងតិចអើសញ្ញើចសរសើរមិនមែនជាថាក្នុងចិត្តអើយខ្ញុំព្រះអង្គសូមគោរពលោកគ្រូខ្ញុំព្រះអង្គសូមគោរពម្ដាច់ប៉ុន្តែអាចិត្តមិនគោរពទេណាហើយយើងចេះនិយាយដែរអូស្ញប់ស្ញែងប៉ុន្តែក្នុងចិត្តវាអត់មានចាញ់ទៅឬគេនិយាយស្ញប់ស្ញែងផ្សាតយើងហើយតែបើសិនណាញាតញោមធ្លាក់ដល់ដួងចិត្តភ្លាមណាសញ្ញើចសរសើរមិនសញ្ញើត្រឹមផ្សាតទេណាសំបីតែស្តាប់បច្ចយកអាកតិកណាស្ថាបត្យករដែលរៀបចំនៅស្ថាបត្យកម្មនឹងឡើងមកថាពីខ្លងទ្វារមួយមកខ្លងទ្វារមួយ3គីឡូត្រាំតើធ្លងតើថ្លឹងថ្លែងអញ្ចឹងពីខ្លងទ្វារមួយមកខ្លងមកដល់កដាល1គីឡូកន្លះគឺផ្សាតបយ័នដែលជាកំពូលដែលជាដួងចិត្តដែលជាដួងដែលគេហៅថាហ្នឹងដែលជាបេះដូងរបស់ប្រទេសកម្ពុជាឬទីក្រុងពេលហ្នឹងហើយផ្សាតហ្នឹងដែលសរុបកំពូលមិនណាខ្លងទ្វារមាន5វាខុសគេកន្លែងហ្នឹងមាន5ស្របចូលគ្នា54កំពូលនឹងដែលថាតំណាងឲ្យខេតយើងទាំងអស់ចំនួននោះណាចំនួនប្របាទជ័យមន្តី7ដល់ពេលអញ្ចឹងទៅខ្ញុំកណ្ដាលធម្មភាពចេះតែសម្លឹងថាហេតុអីបានមានតែចេះតែដាក់នៅក្នុងខាងក្រៅនឹងជាព្រំមុខ4ជាព្រំមុខ4តែញាតញាតញោមខ្លះឬតែព្រំមុខ4ប្រកាសថាព្រំនោះមានមុខ4ទាំងអស់តែអត់មានទាំងអស់ទីមានព្រំខ្លះមុខ3ព្រំខ្លះមុខ2និយាយចេះញាតញោមឆ្ងល់បន្តិចហ៎ហើយពេលដែលយើងយកទៅគិតទៅយើងគិតថាពេលដែលយើងគិតដល់រូបទាំងអស់នោះសញ្ញាទាំងអស់នោះគឺបានបញ្ជាក់យ៉ាងច្បាស់ណាយ៉ាងច្បាស់ណាថាគ្រប់បជាប្រវត្តិខ្មែរទាំងអស់ណាទោះបីអ្នកកាន់ព្រះពុទ្ធសាសនាក៏ដោយអ្នកកាន់ប្រមាញ់សាសនាក៏ដោយគួរណាស់តែមានព្រមវិហារធัวទៅដល់គ្នាទៅវិញទៅមកនោះកុំព្រមវិហារធัวคล้ายណាអព្រមវិហារធัวคล้ายនឹងពិបាកណាស់ញោមថាបើថាព្រមវិហារធัวคล้ายវិញណាគឺគេហៅថាព្រមវិហារធัวគេខ្ញុំកាត់តាមភាពថាព្រមវិហារធัวគីមីបើថាព្រមវិហារធัวคล้ายនឹងធ្វើឲ្យលះលួតទាំងសាសនាលះលួតទាំងសង្គមជាតិឲ្យលះលួតទាំងពិភពលោកសម្លឹងទៅគ្រប់ទិសសម្លឹងទៅគ្រប់ទិសទាំង4ហ្នឹងទាំង4ទិសទៅទិសធំធំហ្នឹងសម្លឹងឲ្យប្រកបដោយមេត្តាករណាមុទិតាបេក្ខាឲ្យប្រកបទៅអញ្ចឹងណាឲ្យប្រកបអារឿងនឹងទៅណាគ្រប់ទាំងអស់ណាញាតិញោមគ្រប់ចំនួនបើសិនណាទាំងថ្នាក់ដឹកនាំទាំងប្រជាពលរដ្ឋដែលបានស្វែងយល់រឿងនឹងដល់ដួងចិត្តខ្លួនឯងណាកុំដល់ដួងចិត្តអ្នកដតីកុំចេះតែថាឲ្យដល់ដួងចិត្តអ្នកដតីដល់ដួងចិត្តខ្លួនឯងណាថាទៅធ្វើរឿងអាក្រក់អត់កើតទៅធ្វើរឿងអាក្រក់អត់កើតខ្ញុំកាលណាធម្មភាពនិយាយកន្លែងហ្នឹងណាមែនតែនទៅហែកគេខ្លួនឯងបន្តិចប្រហែលខែមុនញោមហើយខ្ញុំកណ្ដាលថាភាពម្នាក់បានសឹងទេដោយសារនៅក្នុងបន្ទប់កដុលហើយកដុលវាអត់អាធំទេក៏ដើមហ្នឹងចង្ហោពងអួចអីអាធំអាកត់អង្គេស៊ីបើអង្គេស៊ីហ្នឹងវាចូលមកយន់ទៅខឹងណាក្ដៅណាព្រោះកំពុងតែសឹងវាមុងវាខំឡើងដាច់ទៀតកំពុងតែសឹងវាឡងមកលើខ្លួនយើងហើយខ្ញុំកណ្ដាលថាភាពឲ្យទៅប៉ះបន្តិចភ្ញាក់ព្រឺតហ្មងហើយដាញ់តែកដុលរੂរឿងតែកដុលដល់ពេលអស់អាធំដៃអាធំចាញ់បាត់ធ្វើអត់ឲ្យជាប់អាតូចនឹងយ៉ាប់ជាអាធំទៀតកដៅពេកមិនដឹងធ្វើម៉េចនឹងថាម៉េចនិយាយប្រាប់បងលេងណាប្រាប់ក្មេងណាធ្វើម៉េចអស់កដុលទៅក្មេងថាមានអីបាក់បងដាក់ថ្នាំកដុលទៅហើយថាយើងអត់ដឹងថាស្អីថ្នាំកដុលនឹងផងស្អីថ្នាំកដុលទេដល់ពេលអញ្ចឹងទៅបងគាត់ដាក់ថ្នាំកដុលមកគាត់ទិញគាត់យកមកប្រគេនយកមកអង្គុយមើលចឹងងប់ហើយវេទនាគ្នាដល់ថ្នាក់ហ្នឹងធ្វើទៅរួចដែរយកឲ្យគាត់វិញថាបងកុំតរួចហ្មងតរួច
យើងមានអារម្មណ៍ថាយើងមិនមែនចង់អួតម៉េចទេប៉ុន្តែលើកដៃសម្លាប់វាមិនកើតកុំថាសម្លាប់សំបីបើថាធ្វើឲ្យគេឈឺចាប់នឹងវាពិបាកនិយាយចឹងដូចថាញាតិញោមកុំបដិសេធអារម្មណ៍មកខ្ញុំកណ្ដាលថាភាពលើកពាក្យនឹងថាខ្លាំងចេញចុះអីទេគ្រាន់តែចង់ឲ្យញាតិញោមយកអាកន្លែងនឹងទៅថ្លឹងដាក់ចិត្តញាតិញោមវិញណាឲ្យថ្លឹងថ្លែងចូលដល់ចិត្តញាតិញោមវិញតែញាតិញោមយល់អាកម្រិតនឹងយ៉ាងម៉េចដែលតេកតួងខ្ញុំកណ្ដាលថាភាពទៀងចូលប្រសាទរបស់យើងនោះដែលជាព្រមមុខ4ព្រមវិហារធัวនឹងណាព្រមវិហារធัวមេត្តាមិនមែនមេត្តាខ្លែងខ្លាយទេករណាមុទិតាបេក្ខាចំពោះមនុស្សសត្វទាំងអស់រហូតដល់ខ្មែរយើងឲ្យតម្លៃមនុស្សដែលគួរឲ្យតម្លៃខ្លាំងណាដាក់ជាព្រះព្រំអញ្ចឹងទៅព្រះព្រំសំបីតែថ្នាក់ដឹកនាំណាថ្នាក់ដឹកនាំគ្រប់ចំនួនអស់តែប្រព្រឹត្តនៅធัวហ្នឹងគឺយើងចាត់ទុកថាព្រះព្រំណាចាត់ទុកថាព្រះព្រំគឺយើងឲ្យតម្លៃខ្លាំងណាស់នឹងខ្ញុំកណ្ដាលធម៌ភាពទាញរឿងហ្នឹងប៉ណ្ណឹងចោះដើម្បីចូលមកទៅសាច់រឿងវិញដោយសារកន្លែងរឿងហ្នឹងជាប់តោងនឹងនារីលបាំឬក៏ស្រីលបាំកន្លែងហ្នឹងទៅចង់ទាញឲ្យញាតិញោមទៅមើលរបស់ខ្មែរយើងហើយបន្ថែមតិចទៀតទៅចោះញាតិញោមបើថាពិបាកមិនដឹងតរោកន្លែងណាច្បាស់ណាប៉ុន្តែគួរតែទៅអាចទៅជួបភូមិវប្បធម៌ក៏បានមានការសម្ដែងកន្លែងដើរលើខ្សែពួរដើរលើខ្សែពួរណានារីខ្មែរយើងហ្នឹងនៅភូមិវប្បធម៌ដើរឲ្យមើលហ្មងប៉ុន្តែនៅក្នុងជញ្ជាំងហ្នឹងមានហើយគេបញ្ជាក់ច្បាស់រឿងផ្សាតមាន7ផ្សាតខាងផ្សាតសួរប្រួតក៏បានផ្សាតនាង12ក៏បានមានរឿងរ៉ាវតាកតងនៅរឿងនាង12ដល់10នាងកងរៃនោះដែលកូន12ដែលត្រូវជាទៅម្ដាយនាងកងរៃយូតលាក់ទុដែលខ្វេះភ្នែកអស់នោះណានៅនាងពៅមួយមិនអីហ្នឹងគឺមានរឿងតាកតងជារឿងព្រេងអញ្ចឹងផងហើយផ្សាតពិតប្រាកដផ្សាតសួរប្រួតឯងផ្សាតសួរប្រួតហ្នឹងគឺចង់បញ្ជាក់ថាអាកន្លែងសួរដែលគេចង់ប្រួតហ្នឹងយើងតែងដូចញាតិញោមតែងទាញគេតែងប្រួតណោះលបាំយើងសិល្បៈយើងមានតែអាហ្នឹងហ៎អញ្ចឹងគេចងពីកពូលផ្សាតមួយទៅផ្សាតមួយអញ្ចឹងទៅទុសំដែងអញ្ចឹងមានពួកសិល្បៈអញ្ចឹងដូចនាងហ្នឹងដើរឆ្លងពីកពូលមួយទៅកពូលមួយរហូតដល់12កពូលដើរមកលើខ្សែពួរប៉ុនក៏ដៃអីទេគឺដើរទៅអញ្ចឹងចង់និយាយថាហ្នឹងជារបស់យើងវាមានតាំងពីដើមហ្នឹងមកយើងមានសពគ្រប់បែបយ៉ាងព្រះមហាក្សត្រទ្រង់តតប្រចាំរាល់ឆ្នាំម្ដង2ដង3ដងសម្ដែងអីគឺទៅតតប្រចាំហើយនៅភូមិវប្បធម៌គេយករឿងនឹងទៅគេយកឈុតនឹងទៅដាក់ដើម្បីសម្រាប់ញាតិញោមចូលទៅមើលចូលទៅអីនឹងដែរហើយខ្ញុំកណ្ដាលធម៌ភាពហែលជាចាប់ដើមប៉ុណ្ណឹងចំណុចតាកតងទៅនឹងរឿងនឹងចង់ទាញចូលមកដល់គាថាយើងនេះវិញដោយរឿងយើងនេះវិញមកងាក់មករូននាងបន្តិចមុននឹងចូលដល់គេថាហ្នឹងក៏ចង់បញ្ជាក់អញ្ចេះបន្តិចតេតោនឹងបរោះដែលជាសិបបុតរបស់សេដ្ឋីណាលោកអ្នកអុកសេនហ្នឹងមែនតេនទៅទាំងខ្ញុំកណ្ណាអាមាភិបទាំងអស់យើងនិយាយទាំងអស់ទៅសំបីតែព្រះសម្មាសម្ពុទ្ធដែលព្រះអង្គនៅជាពោធិសត្វហើយដែលគៀកនឹងត្រាស់ដឹងហើយក៏ធ្លាប់ជួបជំពាក់នៅរឿងនឹងខ្លាំងណាធ្លាប់ជួបជំពាក់ណាចឹងបានព្រះអង្គសម្ដែងមានរឿងជាច្រើននៅក្នុងនោះដូចជាព្រះអង្គសម្ដែងនៅរឿងកុសរាជនឹងលោកបួសអញ្ចឹងនេះបួសអញ្ចឹងណាតបែនបាតញោមហើយតបែនបាតនៅជិតវត្តនៅរបងវត្តដល់បែនបាតស្អប់ទៅឃើញមនាងមួយនៅជិតវត្តនោះថ្ងៃមុនមិនបានឃើញថ្ងៃនោះឃើញសក់ខ្មៅរលោងវែងពាក់កដាលខ្លួនអីអញ្ចឹងទៅមិនដឹងថាម៉េចនេះស្ដៀងអញ្ចឹងយំស្ដៀងអញ្ចឹងត្រឡប់មកវិញនឹងនាងនឹងមកតាមដោយអារម្មណ៍បិទភ្នែកក៏ឃើញនាងបើភ្នែកក៏ឃើញទៀងចពោគ្រប់ភ្លុបជិតប៉ុណ្ណានៅតែឃើញនាងជួបដិតនឹងចិត្តអញ្ចឹងដល់ពេលដែលខ្ញុំកណ្ដាលសភាពថាធ្វើម៉េចទាំងអស់ទាំងយុវវ័យយុវវតីវនារីនឹងឲ្យមានភាពចាស់ទុំបន្តិចដកពេលវេលាទោះបីថាឃើញគេជួបយ៉ាងណាក៏ដោយធ្វើម៉េចដកពេលវេលារកពេលវេលាមួយដើម្បីបញ្ជាក់ការពិតឲ្យច្បាស់អាកន្លែងហ្នឹងណាអត់បាយមកទឹកញោមឲ្យអត់បាយមកទឹកលោកហ្នឹងភិក្ខុហ្នឹងដល់អញ្ចឹងបានពេលដែលគេលើកទោសខ្លាំងទៅបានព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គសម្ដែងថាសំបីតែតថាគតដែលគៀកនឹងជាតិត្រាស់ដឹងហើយក៏នងព្រះពុទ្ធចន្លោះពីព្រះពុទ្ធកាសបៈហ្នឹងហើយចន្លោះហ្នឹងពីព្រះពុទ្ធកាសបៈមកព្រះសម្ណគោដមយើងតែមួយចន្លោះព្រះពុទ្ធត្រាស់ដឹងពុទ្ធន្ទរស័កហ្នឹងមួយចន្លោះហ្នឹងទៅជាព្រះសម្មាសម្ពុទ្ធយើងកាលនៅពោធិសត្វហ្នឹងយកមើលដឹងមកឯងព្រោះតែនារីមនីដែលជួបជំពាក់ដោយរូបបារម្ភអារម្មណ៍ដែលជួបជំពាក់ទៅលើរូបសម្ពស់បន់នាងហ្នឹងចុះចាញ់ពីនគរ
ដើអត់បាយមកអាទិត្យសំឡប់សំឡប់កដាលវាលយាយតាអូសយោទៅបចុបបោតាព្រោះព្រោះតែស្រឡាញ់នាងខ្ញុំមើលព្រោះតែស្រឡាញ់នាងស្រឡាញ់នាងថារស់មិនបាននិយាយមួយម៉ាត់ថារស់មិនបានហ្នឹងហ្មងទៅរោឲ្យនាងនុងនិយាយពីស្ដីអោយឆ្អេះឆ្អាសថាសពគ្រឿងពាក្យពេចមិនម៉េចដែរម្ដែថាថាអោយទាំងអស់ហើយពេលនុងព្រះអង្គហ្នឹងគឺជាគេយើងដូចថាខ្ញុំកណ្ដាស្មារតីដូចជារោពាក្យនឹងថាមិនត្រូវទេប្រជាដែលគ្រប់គ្រងគ្រប់គ្រងស្ដាច់ដតីសមន្តរាជដតីទៀត100ប្រទេសនៅចំណុះបនព្រះអង្គនឹងវាផេជាស្ដាច់ចក្រពត្តិអញ្ចឹងហើយមើលទៅប្រជានឹងធំជាងគេនៃស្ដាច់នៃនគរផ្សេងផ្សេងទាំងអស់នគរផ្សេងផ្សេងគឺជានគរចំណុះបននគរអកអូនគរមត្តរាជប្រហែលជាមិនត្រូវទេខ្ញុំកណ្ដាលថាមិនបានគិតដល់រឿងនឹងទៅទាញមកផ្លេតទៅអត់គិតអញ្ចឹងទៅប៉ុនបៃតានឹងឈ្មោះអកករាជនឹងហើយកុសាវតីហ្នឹងហើយនគរឈ្មោះកុសាវតីហើយមេដានឹងឈ្មោះសិលវតីអញ្ចឹងពេលនោះឯងថាចូលនគរទៅតាមនាងដែលនៅនគរសាគលនគរសាគលនគរនៅឆ្ងាយនៅដែនមត្តរាជនោះនៅឆ្ងាយព្រោះចន្លោះនគរផ្សេងទៀតទៅខ្ញុំឲ្យដាច់បាយដាច់ទឹកសឹកចិត្តអត់បាយទឹកសម្លប់ខ្លួនឯងនោះព្រះសម្មាសម្ពុទ្ធដែរដែលគៀនឹងជាត្រាស់ដឹងនឹងហើយនៅសល់តែប្រមាណជាតិទៀតមកត្រាស់ដឹងមើលហើយនោះព្រះអង្គសន្សំនៅសេចក្តីល្អសន្សំនៅអបនិស័យនោះយូយូយូលងសែនកាប់ទៅហើយណាកំរៃសែនកាប់ហើយគៀទៅហើយនៅតែជាប់មិនអាចដោះចាញ់បានមិនអាចដោះចាញ់បានចុះទៅរួមអ្នកដតីទៅរួមតែយើងគេអីសាមញ្ញអញ្ចឹងបានថាយើងមានតែការផ្ដល់ជាសារទៅតាមសំឡេងអញ្ចឹងទៅដើម្បីអប់រំជួយកន្លែងនឹងខ្លះដល់កណាគុណចាស់ក៏បានដែរដល់ញាតិញោមដល់ប្អូនយុវជនយុវនារីហ្នឹងឲ្យយកពេលវេលាដើម្បីសិក្សាកម្លាតចន្លោះហ្នឹងតោះខ្ញុំកណាធម្មភាពងាកមកគាថានេះវិញប៉ុណ្ណឹងដើម្បីបញ្ជាក់ថាកុំថាតែអបាសកជាអីអុកសេនឹងឯងសំបីតែលោកសំបីតែព្រះសម្មាសម្ពុទ្ធនៅពោធិសត្វហ្នឹងក៏មានលោក2 3អង្គចំនួនព្រះហ្នឹងក្របបាតចោលបាយស្អុយទៅហឹងបែនឹងឯងដូចរៀងនាងស្រីមាសអីជាដើមហ្នឹងនាងស្រីបកាមាសនោះហើយលោកឃើញហ្នឹងក៏បានទៅទទួលតែចង្ហាន់ពីនាងដែលត្រូវវេនហ្នឹងហើយនាងឈឺផងឯនោះទៅវិញនាងឈឺហើយស្អាតប៉ុណ្ណឹងចុះជាស្អាតប៉ុណ្ណាលេងបាយលេងទឹកវងវែងនៅនឹងទៅមកតាមរូបប៉ារំទប់មិនបានទេអារម្មណ៍គ្រប់តែរូបគ្រប់តែអង្គគ្រប់តែអីខ្ញុំកណ្ដាលធម៌ភាពថាអញ្ចឹងខ្ញុំកណ្ដាលធម៌ភាពខ្លួនឯងផ្ទាល់ក៏ធ្លាប់មានអារម្មណ៍អញ្ចឹងខ្លះៗដែរតើកន្លងមកប៉ុន្តែយូរយូរទៅយើងចេះតែចាស់ចិត្តចាស់គំនិតចាស់ពេលវេលាទៅចុះថាចាស់ពេលវេលាសម្រាប់ខ្លួនយើងម្នាក់ចាស់ពេលវេលាអញ្ចឹងវាអត់សូវជ្រើមជ្រួលអារឿងនឹងពេកក្នុងគាថាឥឡូវចូលគាថាខ្ញុំទៅឆ្ងាយគាថាពេកនៅសល់តែប្រមាណនាទីដែរខ្ញុំកណ្ដាលធម៌ភាពចង់អានគាថាជាភាសាបាលីបន្តិចញាតិញោមស្ដាប់បានទេភាកច្រើនហ្នឹងប៉ុន្តែក៏អានដោយញាតិញោមស្ដាប់លេងចុះគាថាទាំងស្រុងហ្នឹងមុញចាក់ឥឡូវនេះដាក់បរេតែមើលទៅបរេទេព្រោះបរេហ្នឹងវាគណៈបរេប៉ុន្តែជាគាថាអញ្ចឹងទៅហ្នឹងហើយគណៈអានតាមអត់អានតាមនេះទេបញ្ចូលបន្តិចមុញចាក់បរេមញ្ចៈបច្ឆតមច្ឆេមញ្ចៈភវេសៈបារគូសព្ពដ្ឋវិមុតតមានសណាណបុណៈចិត្តិចរាំងឧបេហិសេនឹងគេថាប៉ុណ្ណឹងដែលព្រះសម្មាសម្ពុទ្ធប្រົບចំពោះឧកសេនដែលកំពុងតែនៅលើឈើដល់កពស់ដែលកំពុងតែសម្ដែងសៀកសម្ដែងប៉ាហ៊ីឬសម្ដែងលបាំនោះណាពេលនោះព្រះអង្គប្រົບលើហ្មងពេលដែលព្រះអង្គនិមន្តទៅឲ្យមុខកលៀនចូលទៅប្រាប់ចូលទៅផ្ដាំភ្នើពាក្យនឹងមុនទៅដល់អុកសេននឹងព្រោះអុកសេនពេលឃើញព្រះសម្មាសម្ពុទ្ធទៅអត់ហ៊ានសម្ដែងព្រោះខ្លាចណាមួយគោរពនៅគុណធម៌របស់ព្រះសម្មាសម្ពុទ្ធតែពេលនោះព្រះសម្មាសម្ពុទ្ធអើយមុខលៀនទៅប្រាប់ថាអើយសម្ដែងបន្តឲ្យបរិស័ទរបស់ខ្លួនមើលទៅក្រោយមកបានព្រះសម្មាសម្ពុទ្ធសម្ដែងពីគាថានឹងទៅបរិស័ទមើលច្រើនណាស់មើលច្រើនណាស់ប៉ុន្តែដល់ពេលព្រះសម្មាសម្ពុទ្ធសម្ដែងពីគាថាមាញ់ណាដែលខ្ញុំកណាធម៌ភាពបានលើកឡើងជាភាសាបាលីទៅជាភាសាខ្មែរបន្តិចទៅប្រែថាអ្នកចូលដោះនឹងពាក្យដោះកន្លែងនឹងគឺមានការបើកជាវងខ្ចក់ដើម្បីបញ្យលពាក្យដោះនឹងគឺថាសេចក្តីអាល័យឲ្យដោះចាញ់នៅសេចក្តីអាល័យនោះក្នុងកាលមុនចាញ់នៅក្នុងកាលមុនចាញ់ពុរេ
ពរេនឹងខ្ញុំកណ្ដាលថាភាពថាត្រូវហើយមានបរេទេចុះនោះណាពរេហើយនឹងអូកណាហើយដល់ពេលបន្ទាប់មកមុននឹងមុនចាញ់បន្តទៀតអ្នកចូលដោះសេចក្តីអាល័យទៀតហ្នឹងក្នុងកាលខាងក្រោយចាញ់នឹងបច្ឆេអបច្ឆេបច្ឆតនឹងឯកន្លែងហ្នឹងក្នុងកាលខាងក្រោយចាញ់អញ្ចឹងដោះនៅសេចក្តីអាល័យដោះនៅការជាប់ជំពាក់នោះហើយញោមហើយហើយក្នុងកាលមុនផងយើងនិយាយងាយស្ដាប់ណាក្នុងកាលក្រោយផងអ្នកចូលដោះនៅសេចក្តីអាល័យក្នុងកាលជាកដាលផងបច្ឆេកដាលបច្ឆេនឹងហើយកាលបើធ្វើយ៉ាងនេះបន្តបីកាលនឹងឯងមុនក្រោយហើយនឹងកដាលកាលបើធ្វើយ៉ាងនេះអ្នកនឹងដល់ត្រើយនៃភពអ្នកនឹងដល់ត្រើយនៃភពនឹងមានចិត្តរួចស្រឡះចាកសង្ខារធัวទាំងពួងមិនត្រូវទៅកាន់ជាតិនឹងជារាទៀតឡើយនឹងមិនត្រូវទៅកាន់ជាតិនឹងជារាទៀតឡើយនឹងគឺកលែងជាតិតិចរាំងអពេហិសិនឹងមិនទៅកាន់ជាតិជារាចិត្តជាតិតិចរាំងនឹងជាតិចរាំងនឹងប៉ុណ្ណឹងគេថានៅពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងនៅរឿងរាវគេថានឹងមកធ្វើឲ្យអកសេននឹងសម្រេចណាសម្រេចមគ្គផលកលែងនឹងបើតាមក្នុងការលើកឡើងជាគាថានឹងគឺបានសម្រេចជាអរហត្តមាសអញ្ចឹងទេណាកណានឹងដោយសារមានគាថាប៉ុណ្ណឹងជាអាចព្រះអង្គទ្រង់ពយល់ស្អីទៅមជ្ឈរេសេចក្តីអាល័យដោះនៅសេចក្តីអាល័យដោះយ៉ាងម៉េចគឺដោះនៅសេចក្តីត្រេកអរការជួបជំពាក់និងសេចក្តីប្រាថ្នាឃើញណានឹងខ្ញុំកណានថ្មីភាពបានបញ្ជាក់បន្តិចពីដំបូងថាជួបជំពាក់នៅលោកធម៌អីជាដើមហ្នឹងព្រោះក្នុងចំណុចនឹងទីពេលដែលខ្លួនត្រៀមនឹងសម្ដែងទៅដល់អ្នកនគរព្រោះមុននឹងបានសម្ដែងថ្ងៃហ្នឹងបានវឹកហាត់ផងបានសម្ដែងនៅផ្សេងកន្លែងផ្សេងផ្សេងច្រើនប៉ុន្តែអត់ទាន់ដល់ឆាកធំពេលហ្នឹងសម្ដែងនៅឆាកធំយ៉ាងនិយាយថាពេលការសម្ដែងក្នុងនគរហើយមានមនុស្សជាច្រើនដែលចូលទៅមើលដល់ពេលអញ្ចឹងទៅគិតថាជាកន្លែងដ៏សម្ដែងមួយដ៏អស្ចារ្យមនុស្សភាគច្រើនកាលណាបើជួបអាលោកជួបនៅលោកធัวការសរសើរការអ្នកគ្រប់គ្រងពីអ្នកតៃអស្ចារ្យពេកអញ្ចឹងទៅមានអំណួតណាមានអំណួតរបស់ខ្លួនកន្លែងហ្នឹងពេលដែលព្រះសម្មាសម្ពុទ្ធមុននឹងដែលខ្លួនឡើងដល់ហើយដែលព្រះអង្គទៅដល់ព្រះគិតថាលេងសម្ដែងកើតហ្នឹងពេលហ្នឹងគិតថាលេងសម្ដែងកើតណាអញ្ចឹងទៅទៅការអន់សពូនចិត្តថាបោះអាសត្វទាំងអស់ដែលមកមើលខ្លួនលេងមកហើយប្រកាសជាងាកទៅរូបព្រះសម្មាសម្ពុទ្ធហ្នឹងដោយសារជួបជាពាក្យកន្លែងហ្នឹងខ្លាំងមានការអន់សពូនចិត្តប៉ុន្តែពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ឲ្យមុខលៀនទៅប្រាប់ហើយទើបខ្លួនបានបន្តសម្ដែងក្រោយពីបានស្ដាប់គាថាកន្លែងនឹងដែលថាខ្លួនបានជួបជំពាក់ទាំងរឿងមុនទាំងរឿងក្រោយទាំងពេលបច្ចុប្បន្នរឿងមុខមាត់រឿងការលៀបសការៈរឿងការសរសើរនិន្ទាអីច្រើនពេកអញ្ចឹងទៅធ្វើឲ្យគាត់យល់អំពីកន្លែងនឹងបានយល់ញាតិញោមយល់កន្លែងពាក្យថាយល់មិនមែនន័យថាឲ្យតែយើងចេះលោកធัวនឹងយើងលេងជក់ជពាក់លោកធัวមិនមែនទេលោកធัวទៅស៊ីមរៀបជាលោកធัวលោកធัวទាំង8នឹងភាកច្រើនជាចង់និយាយទៅចែកចង់ពន្យល់ញាតិញោមមិនថាអូមើលគុណចាស់នោះលោកបកែពន្យល់ពីលោកធัวទាំង8ណានឹងលោកធัวទាំង8ជាគូមាន4ណាលោកធัวនឹងមែនមានន័យថាគុណចាស់ដែលចេះលោកធัวឬក៏ញាតិញោមណាដែលចេះចាំនៅលោកធัวទាំង8នឹងអស់នៅលោកធัวទេកន្លែងនឹងមិនមែនមានន័យអញ្ចឹងទេណាអត់មានមានន័យអញ្ចឹងទេញាតិញោមខ្លះចេះតែច្រឡំមកកន្លែងនឹងដែលថាដោយការលើកឡើងសម្ដែងពីអរិយសច្ចទាំង5អត់ទាំង5ទាំង4ច្រឡំភេទោសទៅមិនបន្ទោស5អរិយសច្ចទាំង4នឹងចតុរារិយសច្ចនឹងញាតិញោមខ្លះចេះច្រឡំថាគុណនឹងគឺជាអ្នកដែលលុះបានលុះនឹងបាននៅតែបានសម្រេចនៅអរិយសច្ចនឹងមែនទេបើបាននៅសម្រេចនៅអរិយសច្ចនឹងគឺមានន័យថាខ្លួននឹងអស់ទុកអស់កើតអស់ស្លាប់អស់អីនោះឯងប៉ុន្តែគ្រាន់តែជាការចងចាំទេការចងចាំឲ្យយល់មកបយលប្រាប់ញាតិញោមបឋមតាមការសិក្សាតាមព្រះសម្មាសម្ពុទ្ធដែលបានសម្ដែងបានចងក្រងដែលសាវកចំនួនក្រោយបានចងក្រងនៅក្នុងគម្ពីរនឹងតាដល់អញ្ចឹងទៅក៏យកមកចែកជូនញាតិញោមអ្នកដែលបានយល់អរិយសច្ចហ្នឹង
តាល់តែអ្នកនងពលត្រូវពាក្យថាពលត្រូវញាតិញោមមិនដឹងថាយល់យ៉ាងម៉េចខ្ញុំកណ្ដាលផលភាពឧទាហរណ៍តិចថែមតិចទៀតមើលគេឲ្យឧទាហរណ៍ដូចជលបាលមហាបាលបងប្អូនពីព្រះអង្គដែលទៅបួសហ្នឹងមហាបាលជាអ្នកចេះចាំធัวច្រើនចេះចាំធัวចាំគាថាដែលព្រះសម្មាសម្ពុទ្ធសម្ដែងម្ដែងមកសឹងថាចាំពីគាថាណាព្រះអង្គមហាបាលនឹងចាំប៉ុន្តែព្រះអង្គមហាបាលនឹងអត់បានយល់អត់បានយល់ឧទាហរណ៍ថាអនិច្ចាវតសង្ខារាបាទេមយៈធម្មនុញ្ញអញ្ចឹងទៅលោកអត់បានយល់ថាម៉េចទេប៉ុន្តែចេះទៅអញ្ចឹងចាំទៅអញ្ចឹងហូហែដល់ពេលជលបាលដែលជាប្អូននឹងអត់ប្រកែចាំទេតែអនិច្ចានឹងក៏អត់ចេះដែរអត់ចេះដែរប៉ុន្តែលោកអាចយល់បានពីអនិច្ចានឹងធ្លាប់ឮថាសង្ខារៈធัวទាំងឡាយមិនទៀងមែនពិតក៏រលត់ហ៎ដែលកាត់ហើយរលត់ទៅវិញថ្ងៃមួយលោកធ្វើការលោកមានការចាញ់ញើសបែកញើសមកពីបកាយមកពីថ្ងាស់អញ្ចឹងទៅលោកយកស្អីហ្នឹងទេមកជូតកណាត់ឬក៏កសែងជូតបន្តិចមកពេលជូតទៅញើសកែលហ្នឹងវាប្រឡាក់ជាប់នឹងភួយហ្នឹងមើលទៅបានលោកប្រចាំណាអូគឺទៅរាងកាយយើងចឹងលោកអត់បានចេះអនិច្ចាវាអសង្ខារាបាទធម្មយ៉ាងហ្នឹងអីទេប៉ិនលោកបានធ្លាប់បានស្ដាប់ថាសង្ខារទាំងឡាយកើតរលត់កើតរលត់អញ្ចឹងការកើតរលត់កើតរលត់មកដែលធ្វើឲ្យលោកពិចារណាឃើញភ្លាមទៅជាសម្រេចធัวដូចគ្នានៅពេលដែលថាយល់បានកន្លែងហ្នឹងយល់បានរឿងការកបអង្គសម្ដែងអំពីការមានអាល័យការមានអាល័យការឲ្យចូលដោះការចូលដោះចាញ់នៅការជួបជពាកអ្នកសើអ្នកនេះសើពីមុនផងពីក្រោយផងនឹងចាំគេសើខាងមុខអីជាដើមអញ្ចឹងទៅពេលដែលអុកសេនយល់បានភ្លាមធ្វើឲ្យដាច់សាលាកន្លែងហ្នឹងបានសម្រេចធัวណាកណាគុណចាស់អ្នកញោមញាប់បន្តិចចុងក្រោយទៅសើពេលវេលាអស់ហើយហ្នឹងការលើកឡើងពយល់របស់ខ្ញុំកណាធម្មភាពមានប្រមាណប៉ុណ្ណេះលឹះលោះខ្វះខាតយ៉ាងណាសូមខន្តីអភ័យទោសក្រែងលោមានខុសឆ្គងប្រណាមួយពយល់ហ្នឹងចូលច្រើនទៅអត់ទាន់បានចូលសេចក្តីជាចុងក្រោយកម្មវិធីសំឡេងព្រះធម៌វត្តសពើមាសសូមក្រាបថ្វាយបង្គំលាហើយនឹងចម្រើនពូលី